សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសួរតាខ្មាស់គេទេក្តៅក្តៅជនបរទេសដែលរងគ្រោះ$250បង្ហោះសារបែបនេះបាទតាជនបរទេសនោះបង្ហោះសារបែបណាដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗអំពី Channel ខ្ញុំបាទកាលពីពេលថ្មីៗនេះផ្ទុះរឿងគ្រោះថ្នាក់ចរាចរណ៍មួយដែលបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ភ្ញាក់ផ្អើលដោយសារតែជនបរទេសជិះម៉ូតូប៉ះជាមួយនឹងម៉ូតូមួយគ្រឿងដែលបើកបញ្ច្រាសហើយបណ្ដាលឲ្យក្មេងស្រីម្នាក់រងរបួសត្រង់ក្បាលស្រែកយំខ្លាំងខណៈពេលដែលម្ដាយនិងឪពុករបស់ក្មេងស្រីប្រកែកយកឈ្នះដោយមិនបានគិតថាគ្រោះថ្នាក់នេះបង្កឡើងដោយសារតែភាគីខាងខាត់ជិះម៉ូតូបញ្ច្រាសទៅហើយទាមទារឲ្យជនបរទេសនោះទទួលខុសត្រូវទាំងអស់ទោះបីជាបរទេសម្នាក់នោះសំពះដល់បាតជើងសុំទោសក៏ហើយក្តីក្នុងនោះដែរជនបរទេសមិនបានប្រកែកអ្វីនោះទេទោះជាបីដឹងថាខ្លួនជិះលើផ្លូវត្រូវក៏ដោយតែលោកអង្វរដល់ម្ដាយនិងឪពុកខាងក្មេងស្រីតែម្ដងហើយម្ដងទៀតហើយក៏សំពះដល់បាតជើងអ្នកទាំង3ផងដែរអ្វីដែលមហាជនអាណិតខ្លាំងព្រោះថាកម្រឃើញបរទេសណាបែបនេះណាតែគួរឲ្យសោកស្ដាយម្ដាយនិងឪពុកខាងក្មេងស្រីភ្លេចថាខ្លួនឯងជាភាគីជិះបញ្ច្រាសមិនព្រមទៅបាទមិនព្រមនៅតែទាលុយបរទេសឲ្យចេញខ្លាចខូចខាតទាំងអស់បាទប៉ុន្តែកាលពីពេលថ្មីថ្មីនេះស្រាប់តែជនបរទេសដែលរងគ្រោះដោយត្រូវភាគីខាងអ្នកជិះបញ្ច្រាសទារ $250ក៏បានប្រតិកម្មបែបនេះថាខ្ញុំរស់នៅប្រទេសកម្ពុជា4ឆ្នាំមកហើយនៅលើផ្លូវដែលធ្វើចរាចរណ៍មានភាពមិនប្រុងប្រយ័ត្នជាពិសេសវាគ្រោះថ្នាក់ខ្លាំងណាស់ក្នុងនាមខ្ញុំជាជនបរទេសម្នាក់ខ្ញុំតែងតែមានការភ័យខ្លាចព្រោះខ្ញុំដឹងថាបើមានរឿងវាជាកំហុសរបស់ខ្ញុំតែម្ដងព្រោះខ្ញុំជាជនបរទេសនេះជាមូលហេតុជាពិសេសគឺរឿងលុយជាធំតែម្ដងបាទក្រោយបានស្ដាប់ការបង្ហោះសាររបស់ជនបរទេសម្នាក់ៗធ្វើឲ្យខ្ញុំមានអារម្មណ៍ខ្មាស់គាត់ខ្លាំងណាស់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆ្នេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា